បណ្ដោយនេះខ្ញុំគិតថាថ្មីសម្រាប់ខ្ញុំតែអ្នកទាំងអស់គ្នាឬក៏អ្នកផ្សេងឬក៏បងបងដែលគាត់ប្រឡូកច្រើនខ្ញុំមិនដឹងថាថ្មីឬក៏ចាស់សម្រាប់គាត់ទេតែក៏ចង់បង្ហាញអ្នកទាំងអស់គ្នាបន្តិចពាក់ព័ន្ធនឹងរឿង banner នេះខ្ញុំចាត់ទុកថាសម្រាប់ខ្ញុំ banner នេះថ្មីចុះ Yes អ្វីដែលខ្ញុំបង្ហាញនេះគឺតកតនឹងយល់វាដាក់លក្ខខណ្ឌឲ្យយើងដើម្បីតម្រូវការនៃការទទួលបាន bonus get a $58 bonus គឺខ្ញុំចុច activate ចាប់ពីថ្ងៃទីយ៉ាទី5នៅស្រុកខ្មែរតែទី4នៅអាមេរិកគឺថ្ងៃទី4អាមេរិកតែថ្ងៃទី5នៅស្រុកខ្មែរហើយបន្ទាប់មកវាដាក់ថា create 19 reels or 30 second or longer and reach 232 qualify views on at least one តើតើនឹងលក្ខខណ្ឌវាគឺវាឲ្យយើង upload ឬក៏ post ឬក៏បង្កើត reel 19 reel 19 វីដេអូ reel វីដេអូ reel ទាំងអស់ហ្នឹងគឺមាន duration មានន័យថាប្រវែងវាគឺចន្លោះពី30 second ឡើង30វិនាទីឡើងមានន័យថាយើងទទួលបានឬក៏គ្រប់លក្ខខណ្ឌវាវីដេអូ reel គឺយើងត្រូវផលិតឬក៏យើង post upload អីចឹងណា19វីដេអូឡើងឬក៏19ក៏បាននាទីចាប់ពី30វិនាទីឡើង OK គឺត្រូវលក្ខខណ្ឌវាហើយយើងទទួលបាន reach ត្រឹមតា232ដែរ is okay easy ឥឡូវខ្ញុំធ្វើបាន2អ្នកនរគ្នាឃើញលើ19អញ្ចឹងនៅខ្វះ17វីដេអូទៀតហើយសំខាន់យើងត្រូវ reach ឲ្យបាន232យ៉ាងហោចណាស់វីដេអូយើងមួយអាចរកបានយ៉ា232 view OK អញ្ចឹងអត់អីទេយើងព្យាយាមធ្វើទៅគេលើបានប៉ុណ្ណឹងហ្នឹងហើយលក្ខខណ្ឌវាបន្តទៀតយ៉ាខ្ញុំសុំ scroll ឡើងលើអញ្ចឹងដើម្បីដំណើរការហ្នឹងគឺត្រូវតែបង្កើតជាប្រភេទ original video ហើយបង្កើត30 second ឡើងហ្នឹងហើយ OK យ៉ាគុណភាពវីដេអូគឺ18 18គឺ the best តាក់ទងនឹងបណ្ដឹងមួយហ្នឹងគឺមានតែការចែករំលែកប៉ុណ្ណឹងទេហើយសម្រាប់អ្នកនរគ្នាត្រូវការបង្កើត account PayPal បង្កើត account PayPal full KYC ដើម្បីយកទៅភ្ជាប់ទទួលលុយចេញពី Facebook TikTok ឬក៏ website ផ្សេងៗអាចតាក់ទងមកខ្ញុំគឺខ្ញុំទទួលធ្វើទទួលបង្កើតហើយខ្ញុំក៏មានទទួលបង្កើតប្រព័ន្ធធនាគារអនឡាញតាន់រឹងមាំដែលបង្កើតដោយបើកប្រទេសខ្មែរលេខទូរស័ព្ទខ្មែរភ្ជាប់ធនាគារខ្មែរហើយមានលុយនៅក្នុងធនាគារហ្នឹងគឺបាញ់មកខ្មែរ direct គឺ Payoneer Payoneer គឺល្អមែនតើយើងបង្កើតតែមួយ account ទេតែយើងអាចមាន bank 3នៅក្នុង Payoneer ហើយ Payoneer គឺយើងអាចយកទទួលលុយចេញពី Facebook TikTok ហើយ website ធំធំអីផ្សេងៗបាន Payoneer គឺ the best ហើយនឹងមានទទួល set up TikTok set up Facebook អីផ្សេងផ្សេងហើយក៏មានទទួលធ្វើ EIN EIN គឺយើងយកទៅធ្វើ tax TikTok អាមេរិក tax Facebook និង tax YouTube 0%ហើយបើសិនជាអ្នកនរគ្នាត្រូវការ SSN យកទៅធ្វើ tax TikTok អាមេរិកគឺខ្ញុំមានលក់ចង់បានប្រហែលគ្រាប់ក៏បានដែរយ៉ាតាក់តងមកបាច់ hi បាច់ hello បាច់សួស្តីទេយើង chat ឲ្យចំជាតម្រូវការអ្វីដែលយើងចង់បានមកបាច់ hi ទេបាច់ hello បាច់សួស្តីទេអាហ្នឹង style បែបមេបៀមដៃទេជួបខ្ញុំបាននៅវីដេអូក្រោយ Thanks for watching. Subscribe for more.